ជំរាបសួរលោកគ្រូថ្ងៃនេះខ្ញុំនឹងបង្ហាញការងារ midterm ដែលលោកគ្រូបានដាក់ឲ្យខ្ញុំបាទឈ្មោះមុនចិញ្ចៀនមកពីក្រុម IU 33.53ខ្ញុំនិយាយអំពី function និង OOP introduction មួយ function គឺជាកូដមួយដែលសរសេរមួយដងហើយអាចប្រើម្ដងហើយម្ដងទៀតដោយមិនចាំបាច់សរសេរឡើងវិញ parameter នៅក្នុង Python អត្ថេដែលបានបញ្ជាក់នៅក្នុងការបង្កើត function ដើម្បីទទួលតម្លៃពីអ្នកប្រើប្រាស់ function ហើយខ្ញុំនឹងសរសេរកូដបង្ហាញនេះគឺជាកូដ DEF នេះគឺជា syntax ហើយខ្ញុំបានបង្កើត my function name ហើយ name នេះគឺជា parameter ហើយចម្រាញ់គឺចេញ hello direct ហើយចំណុចបន្ទាប់ខ្ញុំនិយាយប្រភេទ parameter មួយ default parameter ខ្ញុំនឹងសរសេរកូដបង្ហាញនេះគឺជាកូដដែលយើងមិនសរសេរហើយយើងរ៉ាំគឺចេញ hello Lisa និង hello Cowboy ចំណុចទី2 Aspari parameter ទទួល argument ច្រើនជា acceptable នេះគឺជាកូដខ្ញុំនឹងបង្ហាញខ្ញុំបានសរសេរ DNI នេះគឺជា syntax ហើយខ្ញុំ total កាយស្មើនឹង number print sum number total គុណនឹង number 1 2 3 4ហើយខ្ញុំនឹង run គឺវាចេញលេខ10ចំណុចទី3 keyword parameter ទទួល argument ជា dictionary នៅក្នុង Python តំណាងឲ្យ Aspari keyword argument មានន័យថា function អាចទទួលចំនួនគុយម៉ងដែលមាន key និង value ដោយមិនកំណត់នេះគឺជាកូដខ្ញុំនឹងបង្ហាញនៅក្នុងdata នៅក្នុងកូដDEF គឺជា DEF គឺជា syntax ហើយខ្ញុំមកសេ so information input គុណសញ្ញាផ្កាយ2ហើយនឹង information ហើយខ្ញុំ print information so information name ស្មើនឹង dara age ស្មើនឹង20ហ្នឹងហើយ job ស្មើនឹង student ហើយខ្ញុំនឹង run គឺវាតន្ន័យចេញនេះ name dara age 20 job ស្មើនឹង student ខ្ញុំបាន DEF គឺជា syntax function name parameter result value ហើយគឺវាអាចនឹងចេញលេខកូដមួយចំនួនហើយខ្ញុំនឹងលើកឧទាហរណ៍នេះគឺជាឧទាហរណ៍គឺចេញលេខ8ចំណុចទី2ខ្ញុំនឹងនិយាយអំពី OOP in production OOP គឺជាobject oriented programming គឺជាវិធីសាស្ត្រមួយក្នុងការសរសេរកូដកម្មវិធីដែលផ្អែកទៅលើ
object និង class 2 class គឺជា template សម្រាប់បង្កើត object វាកំណត់ attribute data និង method function ដែល object នីមួយៗនឹងមាននឹងសរសេរ code បង្ហាញខ្ញុំបានបង្កើត class ហើយនឹង smoke class គឺ class name ហើយ syntax នេះគឺ syntax ហើយនឹង cell គឺជាវានៅក្រៅ class អានេះគឺខ្ញុំបង្ហាញបានតែប៉ុណ្្នឹងចំណុចទី3គឺ object គឺសម្រាប់សម្គាល់នៃ class ឬ instance ជាក់លាក់មួយអ្នកអាចបង្កើត object ពី class ដូចជាខ្ញុំនឹងបង្ហាញកូដខ្ញុំបានបង្កើត class person ហើយ def នេះ in each cell នេះគឺវានៅក្រៅ class cell dot name ស្មើនឹង name cell age ស្មើនឹង age ហើយ dns គឺ cell friend គឺខ្ញុំបានបង្ហាញតែប៉ុណ្ណឹងចំណុចទី4 class member attribute គឺជា variable ពេល mistake គឺជា function ដែលកំណត់នៅក្នុង class ដើម្បីប្រើទៅលើ attribute ឬធ្វើអ្វីមួយនៅពេលដែលយើងបង្កើត object មួយពី class ខាអ្នកអាចចូលប្រើ attribute និង message បានខ្ញុំនឹងសរសេរកូដបង្ហាញកូដដែលយើងបានសរសេរចំណុចទី5 access modifier Python มันអាច access modifier ដូចជា public private ពេញលេញនៅក្នុងភាសា Java ឬ C++ ទេ 5.1 public member អាចចូលប្រើប្រាស់គ្រប់ទីកន្លែងដែលក្នុង class ក៏បានឈ្មោះ attribute ឬ message ត្រូវសរសេរប្រាប់ចំណុចទី6 inheritance អនុញ្ញាតឲ្យ class មួយទទួលសំណុំ attribute និង message ពី class មួយទៀត person class dog animal គេបាន inheritance ពី class animal ខ្ញុំនឹងកូដបង្ហាញនេះគឺជាកូដខ្ញុំបានសរសេរខ្ញុំនឹងរ៉ាំវាគឺចេញ body និងវាចេញ body និង foods ចំណុចទី7 incarnation ជាការបិទឬហាយ data និង mistake มันអាចឲ្យចូលពីខាងក្រៅដោយផ្ទាល់គេប្រើ name meaning ជាមួយនឹង first x ដើម្បីលាក់ attributes ខ្ញុំនឹងសរសេរកូដបង្ហាញនេះគឺជាកូដដែលខ្ញុំបានសរសេរហើយខ្ញុំរានគឺវាអត់ចេញគឺមិនបង្ហាញ